សួស្តីខ្ញុំបាទឈ្មោះសាសង្ហួរទូនីតិរបស់ខ្ញុំស៊ីនេបារីស្តាធ្វើការនៅក្នុងក្រុមហ៊ុន Brown Coffee and Bakery សាខា IFL បារីស្តាគឺជាពាក្យមួយដែលមកពីប្រទេសអ៊ីតាលីដែលយើងអាចថាគាត់ជាមនុស្សម្នាក់ដែលមានជំនាញក្នុងការឆុងកាហ្វេដែលឡែកនៅក្នុង Brown Coffee បារីស្តានៅក្នុង Brown គឺគាត់មានទូនីតិ3យ៉ាងទី1គឺគាត់ជាបារីស្តាទី2គឺគាត់ជាអ្នកផ្តល់សេវាកម្មទី3គឺគាត់ជា cashier ដែលបារីស្តាក្នុងនោះគឺគាត់ចែកចែងជា2ផ្នែកផ្នែកក្តៅនិងផ្នែកត្រជាក់ហើយពួកគាត់ធ្វើតាមស្តង់ដាដែលខាងក្រុមហ៊ុនអ្នករៀបចំឲ្យដែលមានក្រិតក្រមច្បាស់លាស់ទី2សវីគឺជាអ្នកផ្ដល់សេវាកម្មជូនទៅកាន់ភ្ញៀវដោយមានភាពរួសរាយរាក់ទាក់និងភាពកក់ក្តៅជូនទៅដល់ពួកគាត់ឧទាហរណ៍ពេលភ្ញៀវអញ្ជើញចូលមកដល់យើងនិយាយកាន់សុខស្ដីទៅកាន់ពួកគាត់រួចអញ្ជើញពួកគាត់ទៅអង្គុយនៅតុចំណែក cashier ជាអ្នកកាត់លុយគាត់មានទូនាទីទទួលការកម្មង់ពីភ្ញៀវដែលភ្ញៀវអញ្ជើញចូលមកកាត់លុយផ្ទាល់នៅកន្លែងកាត់លុយនិងផាសព័ត៌មានជូនទៅដល់មិត្តរួមការងារដែលជាបារីស្តាសម្រាប់ទីផ្សារបច្ចុប្បន្នខ្ញុំសង្កេតឃើញថាការងារជាបារីស្តាក៏វាល្អមួយយ៉ាងដែរព្រោះថាឥឡូវនេះនៅក្នុងប្រទេសកម្ពុជាយើងខ្ញុំសង្កេតឃើញថាមានហាងកាហ្វេជាច្រើនដែលគាត់កំពុងតែបើកនៅក្នុងប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នខ្ញុំគិតថាការងារជាបារីស្តាវាមានសារៈសំខាន់ខ្លាំងសម្រាប់ក្រុមហ៊ុនBrown Coffee និង Bakery ព្រោះថាបើសិនជាមិនមាន Barista ទេ Brown Coffee Bakery គាត់មិនអាចផ្ដល់នៅផលិតផលជូនដល់អតិថិជនបាននោះទេដូច្នេះហើយខ្ញុំគិតថា Barista នៅក្នុង Brown Coffee និង Bakery គឺដូចជាសរសៃឈាមរបស់គាត់អញ្ចឹងសម្រាប់បុគ្គលិកលក្ខណៈរបស់ពួកគាត់គឺទី1ខ្ញុំគិតថាពួកគាត់គួរតែជាមនុស្សម្នាក់ដែលមានភាពសហការគ្នាដែលយើងថា teamwork ទី2គាត់មានការតស៊ូនឹងការងារទី3គឺគាត់ឲ្យតម្លៃទៅលើការងារទី4គឺគាត់មានភាពអធ្យាស្រ័យគ្នាច្រើនទីទៅបារីស្តាគឺគាត់មានកម្រិតវប្បធម៌បញ្ចប់មជ្ឈមសិក្សាទុតិយភូមិដែលយើងថាបាក់ឌុបហើយនឹងបើសិនជាអាចគាត់អាចចេះជាភាសាបរទេសភាសាអង់គ្លេសភាសាចិនដែលអាចប្រើប្រាស់បានព្រោះអីថានៅក្នុងហាងកាហ្វេមួយចំនួនគឺមានអតិថិជនជាជនជាតិខ្មែរផងនិងជនជាតិបរទេសផងសម្រាប់យុវជនឬសិស្សានុសិស្សដែលគាត់ចប់ថ្នាក់រៀន12គាត់មានបំណងចង់ធ្វើជាបារីស្តាអញ្ចឹងគាត់អាចដាក់ CV ទៅក្នុងតាមហាងកាហ្វេនីមួយៗដែលក្នុងហាងកាហ្វេនីមួយៗគាត់នឹងមានថ្នាក់ training សម្រាប់ពួកគាត់តាមអារម្មណ៍ខ្ញុំតើខ្ញុំរីករាយនៅពេលដែលបានធ្វើការជា teamwork និងសប្បាយចិត្តនៅពេលដែលផ្ដល់ជូននូវសេវាកម្មដល់អតិថិជននៅពេលដែលគាត់រំពឹងទុក